សួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់សាលាភាសាអង់គ្លេស Basic Conversation ជាក់ស្តែងដូចជាមេរៀនភាសាអង់គ្លេសដែលយើងដកស្រង់ចេញមកពីក្រម Leaving a message with reception. Leaving a message with reception. នៅទីនេះអ្នកទាំងអស់គ្នាត្រូវយល់ចំណុចពីរចំណុចទី leaving a message នេះ អានឹងគឺជា clear មួយដែលមានន័យថាយើងទុកសម្ដីឬក៏ផ្ញើសារអត្ថន័យគឺអញ្ចឹង to leave a message for somebody មានន័យថាយើងផ្ញើសារឲ្យនរណាគេម្នាក់ reception មានន័យថាកន្លែងទទួលភ្ញៀវអញ្ចឹងមកនៅក្រុមហ៊ុនណាដែលគេមានការរៀបចំត្រឹមត្រូវអញ្ចឹងទៅចូលទៅដល់អ្នកគ្នាឃើញកន្លែង reception មួយចុងឧទាហរណ៍អ្នកទាំងអស់គ្នាមានសារឬក៏មានសម្ដីឬក៏មានការណាត់ជួបអីជាមួយណាគេម្នាក់អ្នកទាំងអស់គ្នាអាចផ្ញើសារនៅកន្លែង reception ហ្នឹងទៅ អ្នកដែលធ្វើការ reception ហ្នឹងគេទៅអ្នកដែលយើងចង់ជួបទៅហ្នឹងទៅអាហ្នឹងឯងគេហៅ to leave a message ហ្នឹងចឹងឥឡូវយើងទៅមើលការសន្ទនាហ្នឹងហើយយើងនឹងសិក្សា words ក៏ដូចជា phrases ដែលមានក្នុងការសន្ទនាហ្នឹងទាំងអស់គ្នា With all នេះគ្រប់គ្រង ដោយ app ADNH online app ADNH online គឺជា app សម្រាប់សិក្សាភាសាអង់គ្លេសនៅក្នុង app ADNH online យើងមាន video មេរៀនរាប់ពាន់បែងចែកជាប្រភេទផ្សេងៗគ្នាដូចជាវេយ្យាករណ៍ពាក្យ test IELTS test TOEFL លក្ខណៈនៅខាងក្រៅ video មេរៀននីមួយៗយើងសុទ្ធតែមានលំហាត់សម្រាប់ឲ្យសិស្សធ្វើ នៅពេលដែលសិស្សមើលមេរៀនឬក៏ធ្វើលំហាត់បើសិនជាគាត់មានចម្ងល់តាក់ទងជាមួយនឹងចំណុចណាមួយគាត់អាចចោទជាសំណួរបានលោកគ្រូអ្នកគ្រូដែលមានវត្តមាននៅលើ app ADNH online នឹងជួយសម្រួលទៅដល់ការសិក្សារបស់គាត់ឲ្យកាន់តែមានប្រសិទ្ធភាព ចង់រៀន ភាសា អង់គ្លេស តាមរយៈ app ADNH online សូមតាក់ទង Telegram ដែលមានលេខ 011 45 55 67 ចឹងខ្ញុំនឹងអានការសន្ទនាហ្នឹងហើយអ្នកទាំងអស់គ្នាអាចជ្រើសរើសអានជាមួយខ្ញុំបដាមួយគ្នាទៅពីព្រោះថាខ្ញុំអានពីរដងឬក៏អ្នកទាំងអស់គ្នាអាចអានដោយខ្លួនឯងមុនការអានរបស់ខ្ញុំឬក៏ក្រោយការអានរបស់ខ្ញុំជ្រើសរើសមួយណាក៏បានដែរប៉ុន្តែអ្នកទាំងអស់គ្នាត្រូវអាន ពីព្រោះថាបើអត់អានទេឲ្យខ្ញុំអានតែម្នាក់ឯងអ្នកដែលចេះគឺមានតែខ្ញុំឯងអ្នកណាអត់ចេះចឹងឥឡូwនេះយើងអានណា My name is Jimmy. I represent AD and Co. My name is Jimmy. I represent AD and Co. How do you do, Mr. Jimmy? How do you do, Mr. Jimmy? My name is Jane. My name is Jane. I have been expecting your visit eagerly. I have been expecting your visit eagerly. I am glad to meet you, Miss Jane. I am glad to meet you, Miss Jane. We are thinking of placing an order for cotton goods with your company. We are thinking of placing an order for cotton goods with your company. What products are you interested in, Mr. Jimmy? What products are you interested in? Mr. Jimmy, I am interested in your pillowcases and sheets. I am interested in your pillowcases and sheets. Do you have a few samples right now? Do you have a few samples right now? Sure. We manufacture many new goods just a week ago. We manufacture many new goods just a week ago. Would you like to show me the sample of your new products? Would you like to show me the sample of your new products? Of course. Of course. The new designs have all the good qualities of the old ones and are much smaller in appearance. The new designs have all the good qualities of the old ones and are much smaller in appearance. Would you like to place orders right now? Would you like to place orders right now? Oh yes. Oh yes. Well, I want to order 100 cartons for each item. Well, I want to order 100 cartons for each item. In how many days can you send us the goods? In how many days can you send us the goods? Within 10 days. Within 10 days. ចឹងចប់ហើយការសន្ទនានឹងមានតែប៉ុណ្្នឹងទេហើយខ្ញុំជឿជាក់ថាបើសិនជាអ្នកនរគ្នាបានអានមួយខ្ញុំ តិចឬក៏ច្រើនអ្នកទាំងអស់គ្នាអាចយល់ពីការសន្ទនានឹងបានខ្លះហើយអាហ្នឹងឯងគឺជាចំណុចសំខាន់នៃការអានណាយើង improve pronunciation ហ៎ហើយ along the way ហ្នឹងគឺយើងបានយល់អំពីអត្ថន័យនៃអត្ថបទហ្នឹងទៀតអញ្ចឹងលើក្រោយនៅពេលដែលអ្នកទាំងអស់គ្នាជួបមេរៀនបែបនេះទៀតខ្ញុំលើកទឹកចិត្តឲ្យអ្នកទាំងអស់គ្នាអានព្យាយាមអានទៅណាអញ្ចឹងឥឡូវនេះយើងទៅពិនិត្យមើល words ហើយ phrases នៅក្នុងអត្ថបទនេះទាំងអស់គ្នា With all នេះគ្រប់គ្រងដោយ app ADNH online app ADNH online គឺជា app សម្រាប់សិក្សាភាសាអង់គ្លេស នៅក្នុង app ADNH online យើងមាន video មេរៀនរាប់ពាន់បែងចែកជាប្រភេទផ្សេងៗគ្នាដូចជាវេយ្យាករណ៍ពាក្យ test IELTS test TOEFL លក្ខណៈ នៅខាងក្រោមវីដេអូមេរៀននីមួយៗយើងសុទ្ធតែមានលំហាត់សម្រាប់ឲ្យសិស្សធ្វើនៅពេលដែលសិស្សមើលមេរៀនឬក៏ធ្វើលំហាត់បើសិនជាគាត់មានចម្ងល់តាក់ទងជាមួយនឹងចំណុចណាមួយគាត់អាចចោទជាសំណួរបានលោកគ្រូអ្នកគ្រូដែលមានវត្តមាននៅលើ AD & Co នឹងជួយសម្រួលទៅដល់ការសិក្សារបស់គាត់ឲ្យកាន់តែមានប្រសិទ្ធភាពចង់រៀនភាសាអង់គ្លេសតាមរយៈ AD & Co សូមតាក់ទង Telegram ដែលមានលេខ011 45 55 67 នេះគេដាក់ថា My name is Jimmy I represent AD & Co My name is Jimmy I represent AD & Co ខ្ញុំឈ្មោះ Jimmy ខ្ញុំតំណាងឲ្យក្រុមហ៊ុន AD & Co ពាក្យ represent មានន័យថាតំណាងចឹងបើយើងតំណាងអីមួយយើងនិយាយចឹង I represent នៃមួយចឹងទៅមនុស្សដែលទៅតំណាងឲ្យគេឬក៏អ្នកតំណាងឲ្យគេភាសាអង់គ្លេសប្រើពាក្យថា representative representative នឹងមនុស្សណាមនុស្សដែលទៅតំណាងឲ្យគេ How do you do Mr. Jimmy How do you do នឹងខ្មែរយើងបកប្រែថាជំរាបសួរសម្រាប់ខ្ញុំអ្នកទាំងអស់គ្នាចង់បកជំរាបសួរក៏ជំរាបសួរទៅប៉ុន្តែអត្ថន័យនេះគឺគ្រាន់តែជាអត្ថន័យស្វាគមន៍ greeting ណាគេស្វាគមន៍យើងអញ្ចឹងវាដូច hello អញ្ចឹងគ្រាន់តែ How do you do នឹងវាគួរសមជាង hello នឹងទៀត My name is Jane I have been expecting your visit eagerly គេថាឈ្មោះរបស់ខ្ញុំគឺ Jane ហើយខ្ញុំបានទន្ទឹងរង់ចាំឬក៏ទន្ទឹងពាក្យ expect គឺមានន័យថារំពឹងរង់ចាំការមកដល់របស់អ្នកមានន័យថាទស្សនកិច្ចរបស់អ្នកហ្នឹងយ៉ាងតក់កុហកយ៉ាងអន្ទះសារពាក្យ eagerly ហ្នឹងគឺអន្ទះសារណា I am eagerly waiting for my results ខ្ញុំកំពុងតែរង់ចាំលទ្ធផលរបស់ខ្ញុំយ៉ាងអន្ទះសារអញ្ចឹងពាក្យ eagerly ហ្នឹងមានន័យអញ្ចឹងណា I am glad to meet you Miss Jane ខ្ញុំរីករាយណាស់ដែលបានជួបអ្នកលោកស្រី Janeរីករាយដែលបានជួបអ្នកភាសាអង់គ្លេសប្រើពាក្យ nice to meet you អានឹងខ្លីណា nice to meet you happy to meet you glad to meet you ចឹងទៅប៉ុន្តែបើជួបគ្នាហើយយើងចង់ប្រាប់គេថាខ្ញុំរីករាយណាស់ដែលបានជួបអ្នកមានន័យថាបានជួបហើយយើងត្រូវនិយាយថា nice meeting you ចឹងមិន nice to meet you ទេគឺ nice meeting you glad meeting you happy meeting you ចឹងមិនប្រើ to ទេប្រើ ing វិញWe are thinking of placing an order for cotton goods with your company. ពួកយើងកំពុងតែពិចារណាថាយើងចង់កម្មង់ពី order គឺកម្មង់ណាអានេះជា noun ហើយគេប្រើមួយ verb place to place an order មានន័យថាកម្មង់ for cotton goods with your company កម្មង់អីវ៉ាន់ពាក្យ goods គឺអីវ៉ាន់អីវ៉ាន់ពាក្យនឹងតែមាន s ឃើញទេបើ good អត់មាន s ហ្នឹង adjective មានន័យល្អដល់មាន s មានន័យថាអីវ៉ាន់វិញអវ៉ាន់ផលិតចេញពីកូតុងរបស់ក្រុមហ៊ុនរបស់អ្នក What products are you interested in តើអ្នកឯងចាប់អារម្មណ៍ទៅលើផលិតផលអ្វីដែរ products គឺផលិតផលណានៅទីនេះអ្នកឯងគួរតែចេះ adjective នេះមួយទៅ interested មានន័យចាប់អារម្មណ៍ឥឡូវយើងសួរគេថាតើអ្នកឯងចាប់អារម្មណ៍លើអី What are you interested in យើងប្រាប់គេថាខ្ញុំចាប់អារម្មណ៍ទៅលើប៊ិចទាំងនោះ I am interested in those pens ឃើញទេI am interested in those pens. នៅនេះគេដាក់ I am interested in your pillow cases and sheets. គេថាខ្ញុំចាប់អារម្មណ៍ជាមួយនឹងសមខ្នើយហើយនឹងកមែលមកគេហ្នឹង Do you have a few samples right now? តើអ្នកឯងមានគំរូផលិតផលទាំងអស់ហ្នឹងឥឡូវនេះដែរទេពាក្យ sample គឺគំរូណាគំរូផលិតផលហ្នឹងគេប្រើពាក្យ sample ប៉ុន្តែបើគំរូមនុស្សវិញណាឧទាហរណ៍គាត់គឺជាមនុស្សគំរូដែលខ្ញុំចង់យកតម្រាប់តាមភាសាអង់គ្លេសគេប្រើពាក្យមិន idol ណាកុំច្រឡំគេប្រើពាក្យ role model he is my role model គាត់គឺជាមនុស្សម្នាក់ដែលខ្ញុំយកធ្វើជាគំរូតាម Sure we manufacture many new goods just a week ago គេថាប្រកាសណាបានតើពួកយើងបានផលិតផលថ្មីមួយចំនួនទៅតែសប្តាហ៍មុននេះពាក្យ manufacture មានន័យផលិតប៉ុន្តែផលិតជាលក្ខណៈម៉ាស៊ីនមានន័យថាមានសង្វាក់ផលិតកម្មមួយច្រើនហ្នឹងទៅមិនមនុស្សធ្វើម៉ាស៊ីនធ្វើហ្នឹងគេប្រើពាក្យ manufacture Would you like to show me the sample of your new products តើអ្នកឯងចង់បង្ហាញខ្ញុំពីគំរូនៃផលិតផលថ្មីរបស់អ្នកដែរទេចង់ Would you like to អ្នកគេដឹងគឺ Do you want to ណា show បង្ហាញ Would you like to tell Would you like to give អីហ្នឹងទៅចឹងយើងដូរខាងក្រោយនេះទៅ Of course, the new designs have all the good qualities of the old ones and are much smaller in appearance. គេថាការ design ថ្មីហ្នឹងគឺវាមានគុណភាពល្អនៃផលិតផលចាស់ឬក៏ការ design ចាស់ and are much smaller in appearance. How we told you a channel, bucket be rubrium. The appearance is rubrium. Told is smaller. Would you like to place orders right now? Oh yes. Ta này anh chóng, command món này, lớn này. Oh yes. Trong đó na, place order cứ command này mùi. Well, I want to order 100 cartons for each item. In how many days can you send us the goods? Within 10 days. Cái tha, nhóm trong cả món, mùi rồi bà ọp, cả thân nó cứ, mà cả tông cứ bà ọp cả đá, cái sau bà đã nó nóng, xâm rắp và lực tập hoa này mùi này mùi. Ta nó nóng được dạp bê bà mạng tháng ngày, đây này anh á, nhà bà nó mà oi dường. Within 10 days. Nóng cầm lòng bê đọc ngày. Bị within 10 days, rồi có in 10 days. Vậy để dương phở mình này thá, nông đọc ngày ta đòi lại. Chẳng ai muốn đọc ngày, và ta đọc ngày cứ chỉ cầm nọc. Vậy thì cái đã cường chẳng á. Within 10 days, rồi có in 10 days. Chẳng cháu bây giờ này ta ngọt này mình tập bình năng á. Mà xin nhìn này ta ngọt này vô tha video mê riêng này mình phải giáo. Hai chồng anh này ta tây từ tu ban đá. Complete like, hãy share video này mình hiện đi phòng.